អំបុកស្រូវថ្មីស្នាដៃរាជខ្មែរអំបុកអ្នកស្រែអំបុកសាមគ្គីអំបុកអស្ចារ្យមហារិទ្ធីបងប្អូនគ្រប់គ្នាយកជូនកងទ័ពពួកយើងនឹងច្បាំងតតាំងសត្រូវមិនទុកឲ្យនៅត្រូវតែតតបសត្រូវស៊ូពូជត្រូវតែបាក់បោបច្បាស់នឹងខ្លាចក្របកងទ័ពខេមរាទឹកចិត្តអំណត់យើងវាលើសហើយចរចាឥតស្បើយព្រោះក្តីមេត្តាព្រោះតែយល់មុខព្រោះតែករណាម្ដេចចោលឫស្យាមកឈ្លានពានយើង105ចម្បាំងមិនដែលចាញ់ឡើយឥឡូវអស់ហើយការទ្រាំនៃយើងកាន់យុទ្ធឧបករណ៍អាវុធកំភ្លើងតបតស៊ូឡើងយកជ័យជំនះយើងមានសម្ដេចតេជោអង្គអាចតបចោលខ្លោបខ្លាចព្រោះតែដេជះមានសម្ដេចនៅត្រូវតែច្បាំងឈ្នះសង្ឃឹមនៃរាជនគរខេមរាគុណមើលទៅមេឃមេឃមីស្រទុំចោលត្រូវរលំខ្សៃបងសង្ខារកងទ័ពអង្គអាចយុទ្ធសាស្ត្រអស្ចារ្យបញ្ជីហានខ្លាសម្ដេចហ៊ុនសែនស្បៀងរាជជូនមកជាស្បៀងពិសិដ្ឋកើតដោយទឹកចិត្តវាយចោលឆ្លៀនដែនចោលមិនដឹងច្បាប់ច្បាស់ទីផែនទ័ពខ្មែររាប់សែនមិនខ្លាចខ្មាំងឡើយនិពន្ធនឹងអានដោយដេចគុណមុខខ្មៅ។